បាទខ្ញុំបកណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គហើយសូមជម្រាបសួរលោកពូលោកមីងលោកយាយលោកតាបងប្អូនជនរួមជាតិខ្មែរទាំងអស់ជាទីគោរពខ្ញុំសូមអំពាវនាវដល់ជនរួមជាតិមេត្តាអញ្ជើញទៅបោះឆ្នោតនៅថ្ងៃ4ខែមិថុនាខាងមុខនេះកំបីខានការបោះឆ្នោតលើកនេះគឺជាការបោះឆ្នោតឃុំសង្កាត់ប៉ុន្តែការជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នេះគឺមានសារៈសំខាន់ណាស់សម្រាប់ការអភិវឌ្ឍមូលដ្ឋានរបស់បងប្អូនប្រជាពលរដ្ឋខ្មែរយើងហើយក៏វាមានសារៈសំខាន់សម្រាប់នយោបាយនៅក្នុងប្រទេសជាតិទាំងមូលផងដែរក្រុមប្រឹក្សាឃុំសង្កាត់មានអំណាចច្រើនបើយើងគិតតាមផ្លូវច្បាប់ទី1គឺក្រុមប្រឹក្សាឃុំសង្កាត់អាចជ្រើសរើសមេភូមិនៅតាមភូមិនីមួយៗដូច្នេះគណៈបកណាដែលឆ្នះឆ្នោតបានក្រុមប្រឹក្សាឃុំសង្កាត់ច្រើនគណៈបកនោះនឹងមានលទ្ធភាពជ្រើសរើសមេភូមិបានច្រើនទៅតាមភូមិនីមួយៗហើយមេភូមិនិងក្រុមប្រឹក្សាឃុំសង្កាត់នេះគឺជាអាជ្ញាធរផ្ទាល់ដែលបម្រើនៅផលប្រយោជន៍ដែលតំណាងផ្ទាល់ជាមួយបងប្អូនប្រជាពលរដ្ឋចំណុចទី1ចំណុចទី2ក្រុមប្រឹក្សាឃុំសង្កាត់នេះក៏មានអំណាចជ្រើសរើសសមាជិកក្រុមប្រឹក្សាស្រុកសមាជិកក្រុមប្រឹក្សាខេត្តហើយសមាជិកក្រុមប្រឹក្សាស្រុកនិងក្រុមប្រឹក្សាខេត្តនេះមានសមត្ថភាពនឹងមានអំណាចតាមផ្លូវច្បាប់ខ្លះក្នុងការគ្រប់គ្រងទៅដល់ការអភិវឌ្ឍនៅក្នុងស្រុកនិងក្នុងខេត្តដូច្នេះការអភិវឌ្ឍនេះក៏វាមានអត្ថប្រយោជន៍ដោយប្រយោលឬក៏ផ្ទាល់ទៅនឹងជីវភាពបងប្អូនប្រចាំថ្ងៃនៅក្នុងស្រុកក្នុងខេត្តផងដែរចំណុចទី3ក្រុមប្រឹក្សាឃុំសង្កាត់នេះក៏មានលទ្ធភាពជ្រើសរើសសមាជិកប្រសិទ្ធភាពដូច្នេះគណៈបកណាដែលឈ្នះសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ច្រើនគណៈបកនោះនឹងបានសមាជិកប្រសិទ្ធភាពច្រើនហើយគណៈបកនោះនឹងអាចមានកូតាជាប្រធានប្រសិទ្ធភាពហើយប្រធានប្រសិទ្ធភាពនេះគឺคล้ายជាប្រមុខរដ្ឋស្រីទីនៅពេលណាដែលព្រះមហាក្សត្រយាងចេញក្រៅប្រទេសហើយប្រមុខរដ្ឋស្រីទីឬក៏ប្រមុខរដ្ឋនេះមានសិទ្ធិអំណាចក្នុងការចុះហត្ថលេខាឬក៏ឡាយប្រោះលេខាទៅលើច្បាប់ទាំងឡាយណាដែលសភាអនុម័តដូច្នេះនៅក្នុងករណីដែលព្រះមហាក្សត្រយាងចេញក្រៅប្រទេសប្រធានប្រសិទ្ធិភាពคล้ายជាប្រមុខរដ្ឋស្រីទីប្រមុខរដ្ឋស្រីទីនេះមានលទ្ធភាពអាចចុះហត្ថលេខាឬក៏មិនចុះហត្ថលេខាទៅលើច្បាប់ទាំងឡាយណាដែលសភាបានអនុម័តដូច្នេះសិទ្ធិអំណាចនេះក៏ជាសិទ្ធិអំណាចមួយសំខាន់ដូច្នេះខ្ញុំសូមអំពាវនាវបងប្អូនប្រជាពលរដ្ឋពេលដែលបោះឆ្នោតគឺសម្រេចទៅតាមឆន្ទៈរបស់ខ្លួនដោយគិតអំពីអត្ថប្រយោជន៍របស់ខ្លួនដោយគិតអំពីការអភិវឌ្ឍនៅក្នុងឃុំសង្កាត់នៅក្នុងភូមិរបស់យើងដោយផ្ទាល់ហើយខ្ញុំក៏ឆ្លៀតឱកាសនេះសូមអំពាវនាវផងដែរគឺយើងចូលរួមរបស់ឆាជ្រើសរើសក្រុមសាឃុំសង្កាត់នេះដោយសារវាតាក់ទងផ្ទាល់ទៅនឹងនយោបាយថ្នាក់ជាតិដូច្នេះខ្ញុំសូមឲ្យបងប្អូនពិចារណាជ្រើសរើសក្រុមសាឃុំសង្កាត់នេះដោយភ្ជាប់ទៅនឹងទស្សនវិស័យថាតើយើងចង់បានសង្គមជាតិយើងបែបណាយើងជ្រើសរើសបែបណាដើម្បីឲ្យសង្គមយើងคล้ายជាសង្គមមួយដែលគ្មានការគំរាមកំហែងคล้ายជាសង្គមមួយដែលគ្មានការសម្លុតឬក៏ចាប់អ្នកការពារសិទ្ធិមនុស្សคล้ายជាសង្គមមួយដែលគ្មានការសម្លាប់អ្នកសកម្មជនបរិស្ថានសកម្មជនសហជីពសកម្មជនសិទ្ធិមនុស្សនិងអ្នកវិភាគជាដើមដូច្នេះសូមឲ្យបងប្អូនបោះឆ្នោតដើម្បីយុត្តិធម៌អ្នកដែលត្រូវបានគេសម្លាប់ដូចជាលោកបណ្ឌិតកែមលីលោកឈុតវិធីលោកជាវិជាជាដើមហើយសូមឲ្យបងប្អូនចូលរួមបោះឆ្នោតដើម្បីឲ្យមានការដោះលែងអ្នកដែលកំពុងជាប់ឃុំដោយការការពារសិទ្ធិមនុស្សផងដែរដូច្នេះជាការអំពាវនាវពីនេះទៀតសូមឲ្យបងប្អូនមេត្តាបោះឆ្នោតដោយពិចារណាលើចំណុចទាំងអស់នេះហើយក្រៅពីនេះខ្ញុំក៏សូមអំពាវនាវថាកុំឲ្យបងប្អូនលក់ស្លឹកឆ្នោតរបស់ខ្លួនឯងសោះ
នៅក្នុងករណីដែលយើងលក់ស្លឹកឆ្នោតរបស់ខ្លួនមានន័យថាយើងលក់ខួរក្បាលយើងលក់ខ្លួនយើងលក់ក្រុមគ្រួសារយើងលក់សហគមន៍យើងនិងលក់សង្គមជាតិយើងដូច្នេះជាការអំពាវនាវឲ្យពីនេះទៀតបងប្អូនជឿរបស់ឆ្នោតហើយបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ណាដែលមកពីគណៈបកណាដែលមានចំហក្នុងការអភិវឌ្ឍឃុំនិងភូមិពិតប្រាកដហើយបោះឆ្នោតជ្រើសរើសគណៈបកណាដែលមានចំហកសាងនៅសង្គមមួយដែលគ្មានអំពើអយុត្តិធម៌ដែលគ្មានអំពើគំរាមកំហែងដែលគ្មានអំពើកាប់សម្លាប់និងគ្មានអំពើចាប់ចងបាទសូមអរគុណសូមអរគុណ